นั้นคือคือการคือปนียงแต่มนดักดักคือปนียงโจ้ตัวคือดักมีนกลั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 กลงนั่งแต่คือวายโยมีนั่งไงนั่งไงให้บานด้วยให้คือดักโจ้ตรงนี้คือนั่งนี่กลางเลยเนี่ยมีเงินปูนตรงนั้นให้คือบอกให้ดักโจ้ตรงกลางนั่งเติมแล้วจังทอดแล้วทอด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 อมเย็นก็จังเก็บบำบายปลางนั้นบำบายโยมีนั้นบาทให้ดอกเปรูให้บานที่เลือกบ่อปูนชุดงน้องหนุ่มเพียงบ่อน้องบ่อมูบูนชุดงโยมาสกัดเทียนนึกมาอีมาบินใส่โจเตอร์อ๋อจังตาจะมาทานดวงผลังอ๋อดวงผลังนั้นจังยายทานดูใจได้จังจ้าจ้าจ้าให้ดอกเปรูปลางจะทานเลี้ยงไอ้เศร้าตัวพี่อ่อนเชื่อไอ้ซอบ่ซ้ําเฮามีการปฏิเสธบ่ว่าไอ้គេនៅតែមានគេនៅតែមានពិធីហ្នឹងរងថ្ងៃហ្នឹងមកដល់សប្តាហ៍ថ្ងៃហ្នឹងស្ដាច់អីគេធ្វើពិធីហ្នឹងដដែលហ្នឹងតែគេអត់ព្រមប្រាបរាំងហ្នឹងថាជាកន្លែងដាក់គ្នាទេទុកមកដល់ជំនាន់ខ្ញុំហ្នឹងគេចង់ឲ្យប្រាំងសេះខំដើម្បីឲ្យដឹងថាប្រាំងហ្នឹងក៏ខកបោកប្រាំងតាំងពីដើមមកយល់ទេចាពួកកាលពីមុនហ្នឹងមិនក៏អត់មានអាណាដូចជាចំទាស់ឬក៏តវ៉ាគេយកទៅសម្លាប់ពួកបារាំងឬពួកខ្មែរបារាំងសម្លាប់បាយកទាំងសម្លាប់ទាំងអស់បងចាំទុកណាបារាំងពេលដែលលោកតាមានពលការថាពេលដែលចូលមកដល់ស្រុកខ្មែរអ្នកណាចេះអសនតិចតួចក៏យកទៅសម្លាប់ចោលដែរបាហើយមនុស្សហ្នឹងពលាងដែលត្បាញអីនៅតាមវត្តតាមអារាមហ្នឹងសម្លាប់ចោលទាំងអស់ទៅបែត្បាញទៅឲ្យត្បាញផងឲ្យស្វាបាវមកណានិគមបារាំងខ្មែរយើងមានអីស្វាទេនាំគ្នាយកបាវអាវាដាក់ស្អីស្អីមកពីស្រុកបារាំងយកទៅកាត់ខោអាវស្លៀកនឹងហើយវាថាយើងនឹងព្រៃនោះហ្នឹងហើយការពុតយើងមិនមែនភ្នងទេហ្នឹងហើយវាទៅវិញទេតែភ្នងហ្នឹងហើយហើយអញ្ចឹងវាក្នុងហ្នឹងមិនតិចទេណាគ្រាន់តែប៉ុណ្្នឹងបើតាមយើងប៉ាន់ស្មានមិនក៏2 300គីឡូណាពុំមានវាធ្ងន់កដាលហ្នឹងក៏មានដែរបាទមានដែរទ្រាប់ស្រុកកម្លាំងខ្លះណាគ្រាប់មានបងបានឃើញមានហ្នឹងគេកាន់អាមែនទេណាខ្ញុំបានឃើញព្រោះខ្ញុំធ្លាប់ជិះខ្ញុំអ្នកស្រាវជ្រាវចាខ្ញុំបានជីយើងនៅមានបាទនៅមានសំងាយនៅតែគេដឹងថាមានប៉ុន្តែគេអត់បានប៉ះពាល់ទេអត់ប៉ះពាល់ទេឬក៏គេមិនដឹងគេលាក់ទុកបាទលាក់ប្រចាំដល់ថ្ងៃក្រោយមកសុខទេយើងបានជាប់សពទៅពីបាទយើងយកមកប្រជែងប្រហាញបាទបានឃើញរូបអង្គរបស់ហ្នឹងគេកាន់ជាពនាងតែមុនដាក់ដាក់ជាពនាងចូលទៅគេដាក់មានកលាស់កលាស់ឡាស់ឡាស់ឡងហ្នឹងតែវាវាយយោមាសហ្នឹងឯងនឹងហើយបានធ្វើឲ្យគេដាក់ចូលក្នុងនេះនេះហ្នឹងនេះកលាំងវិញនេះមានពូនក្នុងហ្នឹងហើយគេលើបងដាក់ចូលក្នុងកលាំងហ្នឹងទៅដាក់ចាំថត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 អមយេនក៏ចឹងគេបំបាយកលាំងហ្នឹងដើម្បីយកមាសហ្នឹងបាទហើយដល់ពេលនោះហើយបានគេលើករបស់ពូនជ្រុងហ្នឹងនោះឃើញចារបស់នោះរបស់មូពូនជ្រុងយកមកសកាត់ធៀបនឹងមកឲ្យមកមានស្អីចូលទៅអូចឹងតាចាំអញថាដួងព្រលឹងអូហ្នឹងព្រលឹងហ្នឹងចង់និយាយថាដូចចែកដីអញ្ចឹងចាចាចាហើយដល់ពេលប្រាំងគេថាលឹងអីសូពួកវាអត់ជឿអីសោះបងសាស្ត្រវាមានការពុតទេព្រោះអីគេនៅតែមានគេនៅតែមានពិធីហ្នឹងរងថ្ងៃហ្នឹងមកដល់សប្តាហ៍ថ្ងៃហ្នឹងស្ដាច់អីគេធ្វើពិធីហ្នឹងដដែលហ្នឹងតែគេអត់ព្រមប្រាប្រាំងហ្នឹងថាជាកន្លែងដាក់ធៀបទេទុកមកដល់ជំនាន់ខ្ញុំហ្នឹងគេចង់ឲ្យប្រាំងសេះខកដើម្បីឲ្យដឹងថាប្រាំងហ្នឹងក៏ខកបោកប្រាំងតាំងពីដើមមកយល់ទេចាពួកកាលពីមុនហ្នឹងមិនក៏អត់មានអាណាដូចជាចំទាស់ឬក៏តវ៉ាគេយកទៅសម្លាប់ពួកបារាំងឬពួកខ្មែរបារាំងសម្លាប់បាយកទាំងសម្លាប់ទាំងអស់បងចាំទុកណាបារាំងពេលដែលលោកតាមានពលការថាពេលដែលចូលមកដល់ស្រុកខ្មែរអ្នកណាចេះអសនតិចតួចក៏យកទៅសម្លាប់ចោលដែរបាទហើយមនុស្សហ្នឹងពលាងដែលត្បាញអីនៅតាមវត្តតាមអារាមហ្នឹងសម្លាប់ចោលទាំងអស់ទៅបែត្បាញឲ្យត្បាញផងឲ្យស្វាបាវមកណានិគមបារាំងខ្មែរយើងមានអីស្វាទេនាំគ្នាយកបាវអាវាដាក់ស្អីស្អីមកពីស្រុកបារាំងហ្នឹងយកទៅកាត់ខោអាវស្លៀកអូនឹងហើយវាថាយើងនឹងព្រៃណោះហ្នឹងហើយការពុតយើងមិនមែនភ្នងទេហ្នឹងហើយវាទៅវិញទេតែភ្នងហ្នឹងហើយហើយអញ្ចឹងមាសក្នុងហ្នឹងមិនតិចទេណាគ្រាន់តែប៉ុណ្្នឹងបើតាមយើងប៉ាន់ស្មានមិនក៏2 300គីឡូណាពុំមានវាធ្ងន់កដាលហ្នឹងក៏មានដែរបាទមាសដែរទ្រាប់សិតកម្លាំងខ្លះណាគ្រាប់មាសបងបានឃើញមានហ្នឹងគេកាន់អាមែនទេណាខ្ញុំបានឃើញព្រោះខ្ញុំធ្លាប់ជិះខ្ញុំអ្នកស្រាវជ្រាវចាខ្ញុំបានជីយើងនៅមានបាទនៅមានសំងាយនៅតែគេដឹងថាមានប៉ុន្តែគេអត់បានប៉ះពាល់ទេអត់ប៉ះពាល់ទេឬក៏គេមិនដឹងគេលាក់ទុកបាទ
លាក់ប្រចាំដល់ថ្ងៃក្រោយមកសុខទើយើងបានជាប់សពទៅពីបានយើងយកមកបញ្ចេញបង្ហាញបាទបានឃើញរូបព្រះអង្គបាទយើងបន្តនិយាយអំពីចំណុចខ្សោយបន្តិចអំពីខាងលឹងហើយនឹងវាយោនីរបស់ស្ត្រីហ្នឹងតំណាងឲ្យសាសនាប្រមាញ់ហើយសេវៈណាគឺថាសពថ្ងៃមិនមាននៅក្នុងទីក្រុងខេត្តសៀមរាបទេបាទយើខ្មែរយើងច្រឡំផនអំពីលឹងអេកសូឲ្យនឹងទ្វាយោនីហ្នឹងត្រង់កន្លែងគេហៅចែកដី3000រៀលអ្នកខ្លះហៅចែកដីប្រលឹង3000រៀលចែកដីប្រលឹង3000រៀលហ្នឹងគឺជាវត្ថុមួយដែលគេសាងឡើងដើម្បីដាក់ធាតុពុកម្ដាយរបស់ស្ដេចគ្រប់ព្រះអង្គដែលបានសោយទីប្រកួតទៅហ្នឹងណាព្រះអង្គលោកស្វាជាស្ដេចខែនដីបោះខ្មែរស្វាជាព្រះបាយ័នរបស់ខ្មែរឬក៏ព្រះបាទជ័យវរ្ម័នរបស់ខ្មែរគ្រប់អង្គស្នាប់ទៅយើងជាទៅរកថាតាមការរៀងរៀងខ្លួនអ្នកណាមុខតំណែងបាយ័នទៅគេដាក់នៅប្រាសាទបាយ័នទៅអ្នកណាមានតំណែងបាខែងគេដាក់នៅប្រាសាទបាខែងអញ្ចឹងទៅអ្នកណាមានតំណែងនៅបាព្រំរីទៅគេដាក់នៅបាព្រំរីទៅបាទថោនោះមានន័យថាគេធ្វើជាបលាំងមួយស្អាតហើយគេចោះចុងរួចហើយទៅគេដាក់វត្ថុមួយជ្រុងតូចមុនជ្រុងហ្នឹងហើយបានគេយកវត្ថុ4ជ្រុងមួយទៀតចោះអំដៅពីលើ16ដាក់នោះរួចហើយបានយកមាសទៅទ្រាំអំដៅតូចតូចហ្នឹងបានហើយគេកាត់អតិធិបរបស់ព្រះអង្គដាក់ទៅក្នុងក្លុកទាំង16ហ្នឹងរហើយបានគេដាក់វត្ថុមូលមួយតែមានជ្រុង4ជ្រុង8ហើយនឹងមូលខាងលើនោះគឺជាតំណាងនៃដួងព្រលឹងហើយសកតព្រះធាតុនោះអាចបានយកផ្កាមួយដើម្បីសកតដួងព្រលឹងនោះមិនឲ្យថោខាឬក៏ដកចេញរួចទីហើយបានគេយក9ហ្នឹងមកបត់ផ្កានោះគេធ្វើជារបៀបតទឹកមួយដើម្បីឲ្យយើងដងទឹកលៀងអស្រង់ព្រះពាក្យស្រង់ព្រះហ្នឹងមានដល់បាត់ថ្ងៃយ៉ាងដែរបាទខ្មែរយើងទៅដល់ទៅស្រង់ព្រះហ្នឹងគេទៅដងទឹកស្រះបាទស្រីនោះបាទយកទឹកហ្នឹងមករួចហើយបានគេដងទឹកហ្នឹងយកទៅលាងឲ្យរូបរួងប្រលឹងព្រះ3000ហ្នឹងតំណាងឲ្យព្រះចាស់ដីហ្នឹងហើយទឹកហ្នឹងហូរមកគេយកទឹកហ្នឹងមកមុជមកងូតមកលាបខ្លួនប្រាណគេតែពីទីថាមានតាបីតាដែលបានស្លាប់ទៅហ្នឹងបានជួយជំរះនៅឧបទ្រពចង្រៃបាបកម្មតក្រៃអីឬមួយក៏ពុករួយឯផ្សេងផ្សេងគ្រោះមហន្តរាយផ្សេងផ្សេងហ្នឹងនៅក្នុងឆ្នាំថ្មីហ្នឹងមិនឲ្យមាននៅលើខ្លួនរបស់គេទេហើយចឹងកន្លែងហ្នឹងមួយប្រាំងផ្សេងហ្នឹងនិយាយដល់លឹងនេះចូលដែរបានអាចចឹងអណាស់តែបានសួរកន្លែងហ្នឹងខ្ញុំក៏បានមានឱកាសពន្យល់បាទថាប្រពៃណីពុទ្ធសាសនាមួយចំនួនត្រូវបានប្រាងផ្សេងហ្នឹងទៅគេបំផ្លាញទៅគេបំភ្លៃអញ្ចឹងទៅ